វិធីសម្អាត account Telegram ដែលដើរយឺតឲ្យដំណើរការបានលឿនជាងមុនបងប្អូនយើងដែលប្រើប្រាស់ account Telegram រាល់ថ្ងៃយូរយូរទៅគឺមានអារម្មណ៍ថា account យើងដើរយឺតទៅយឺតទៅពេលផ្ញើឯកសារផ្ញើ voice ផ្ញើវីដេអូអីគឺនៅវិលនៅយឺតនៅនឹងតែម្ដងការពិតទៅមិនមែនមកពី app នឹងគាំងមិនមែនមកពីទូរស័ព្ទយើងខូចឬក៏អ៊ីនធឺណិតយើងខ្សោយអីទេគឺមកពីយើងអត់ដែលសម្អាត memory នៅក្នុង Telegram របស់យើងអញ្ចឹងពេលដែលយើងប្រើរាល់ថ្ងៃយូរទៅយូរទៅ memory នេះវាតិចទៅតិចទៅអញ្ចឹងធ្វើឲ្យ account របស់យើងនឹងវាយឺតអញ្ចឹងបងប្អូនត្រូវការសម្អាតនៅក្នុង account Telegram របស់យើងហ្នឹងហើយការសម្អាតនេះអត់ធ្វើឲ្យបាត់ឯកសារអីទាំងអស់មានតែជួយឲ្យ account របស់យើងនឹងដំណើរការបានលឿនជាងមុន smooth ដូចពីមុនអញ្ចឹងណាហើយមិនមានអស់លុយអីទេបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនទាំងទូរស័ព្ទ Android និង iPhone តោះ។ OK អញ្ចឹងដំបូងឡើយបងប្អូនចូលមកកាន់ Telegram របស់យើងមកហើយនេះឧទាហរណ៍ថាជា account របស់យើងអញ្ចឹងបងប្អូនត្រូវមើលខាងក្រោមស្ដាំគឺកន្លែង setting នេះខ្ញុំបង្ហាញនៅលើ iOS សិនបន្ទាប់ពីចូលមកដល់ setting ហើយមកដល់កន្លែងនេះបងប្អូនត្រូវអូសចុះទៅខាងក្រោមហើយរកមើលពាក្យ data and store កន្លែង logo បៃតងនេះណាចុចលើ data and store ហើយមកដល់កន្លែងនេះបន្តទៀតបងប្អូនមើលលើគេគេដាក់ store usage ចុចលើនឹងមកនេះហើយជាកន្លែង memory នៅក្នុង Telegram របស់យើងឃើញទេកាលណាយើងប្រើយូរយូរទៅអាកន្លែងនេះគឺពេញហ្មងរហូតដល់ក្រហមគឺទូរស័ព្ទហ្នឹង Telegram គឺគាំងហ្មងអញ្ចឹងបងប្អូនចូលមកសម្អាតកន្លែងខាងក្រោមនេះចាចុច clear នេះមកហើយបន្តមកទៀតយើងចុចកន្លែងក្រហមនេះ clear នឹងមួយទៀតមកចាចុចមកគឺនឹងធ្វើការសម្អាតឃើញទេនេះបើសិនយើងប្រើយូរគឺសម្អាតយូរឃើញទេហើយបងប្អូនឃើញទេចឹងអានេះជាចំណុចសំខាន់មែនតើបងប្អូនអាសាសម្អាត Telegram យើងដើរលឿនហើយมันមានបាត់ឯកសារអ្វីទាំងអស់តានីឲ្យចាមិនមែនលុបឲ្យបាត់ទេណា clear ឲ្យបាត់ទេណា clear ឲ្យធ្វើ app នឹងដើរលឿនទូរស័ព្ទយើងក៏ដើរលឿនគឺសម្អាតចោលអាអ្វីដែលយើង download ចោលឲ្យយើងអត់ប្រើអញ្ចឹងណាចាអញ្ចឹងជួយឲ្យទូរស័ព្ទយើងដើរលឿន Telegram យើងក៏ដើរលឿនចាល្អមែនតើបើយើងប្រើច្រើនអាសាសម្អាតគឺរឹតតែល្អ OK ឥឡូវចូលមកកាន់ Android វិញម្ដងបងប្អូនចូលមកកាន់ Telegram ហើយមើលខាងលើខាងឆ្វេងកន្លែងត្រេត្រេ3ហ្នឹងចាបន្តមកទៀតឧទាហរណ៍ថានេះជា account យើងបងប្អូនចូលមកកាន់កន្លែងកងកង setting បន្តមកទៀតបងប្អូនអូសចុះទៅខាងក្រោមចាអឺរកមើលពាក្យ data and store ចាកន្លែង logo រូបដូចនាឡិកាហ្នឹងណាចុចលើ data and store មកជំហានបន្តទៀតបងប្អូនមើលលើគេគឺគេដាក់ store usage ខាងលើគេឃើញបងប្អូនយើងប្រើអស់163.2 MB ឯងឃើញអត់ចាចុចកន្លែង store usage ហ្នឹងមកនេះគឺជាទំហំផ្ទុក memory នៅក្នុង Telegram របស់យើងអានេះដោយសារខ្ញុំអត់សូវប្រើអញ្ចឹងវានៅតនេច្រើនឃើញទេចឹងបងប្អូនចុះមកខាងក្រោមឃើញពាក្យ clear ខាងក្រោមពណ៌ខៀវនេះកន្លែងហ្នឹងចុចលើហ្នឹងមកខ្ញុំធ្វើយឺតយឺតឲ្យបងប្អូនមើលតាន់ហើយបន្តមកទៀតយើងចុចសន្លែងសញ្ញាក្រហម clear ហ្នឹងបញ្ជាក់ថាលុបសម្អាតឃើញទេនេះសម្អាតទេឃើញទេកន្លែងនេះបើបងប្អូនប្រើយូរគឺវាបោះយូរណាស់ចាក៏ពេលចេញគ្រីសអញ្ចឹងគឺ store clear ចា memory នៅក្នុង Telegram យើងបាន clear ចោលអ្វីដែលអត់បានការអ្វីដែលទុកចោលហ្នឹងហើយណាมันមានបាត់ឯកសាររូបថតអីទាំងអស់តានីឲ្យបងប្អូនចាអញ្ចឹងការសម្អាតនេះគឺល្អមែនតើជួយ Telegram យើងដើរលឿនទូរស័ព្ទដៃយើងក៏ដើរលឿនបងប្អូនលេងច្រើនអាសាសម្អាតរាល់ថ្ងៃក៏ល្អដែរអត់មានបញ្ហាទាំងអស់OK អរគុណច្រើនបងប្អូនសង្ឃឹមថាបងប្អូនទទួលបានចំណេះដឹងថ្មីពីវីដេអូនេះទៀតហើយហើយយើងនឹងជួបគ្នានៅចំណេះដឹងថ្មីបន្តបន្តទៀតអរគុណ។